ប្រេងចាប់ផ្ដើមហក់ឡើងថ្លៃបន្តទៀតហើយនឹងឧស្ម័នបងប្អូនមកដល់ម៉ោងនេះសហរដ្ឋអាមេរិកហើយនឹង Reuters កំពុងតែប្រកាសពីការឡើងថ្លៃរបស់ប្រេងឥន្ធនៈក៏ដូចជាឧស្ម័នបងប្អូនហេតុអ្វីបានជាប្រេងឡើងថ្លៃបងប្អូនមកដល់ម៉ោងនេះគឺប្រកាសដោយ Reuters ផ្ទាល់តែម្ដងថាប្រេងនិងឧស្ម័នបានឡើងថ្លៃជាបន្តបន្ទាប់ពីមានការគម្រាមកំហែងពីសហរដ្ឋអាមេរិកបាញ់ចង់បាញ់ទៅលើទឹកដីអ៊ឺរ៉ង់ខាងគេហៅថាធម្មពលនិងឧស្ម័នរោងចក្រធម្មពលហើយនិងឧស្ម័នរបស់អ៊ឺរ៉ង់បន្ទាប់ពីមានការគេហៅថាប្រមានក៏ដូចជាគម្រាមកំហែងទៅអ៊ឺរ៉ង់ភ្លាមរោងចក្រតាក់ទងជាមួយនឹងការផលិតប្រេងនិងឧស្ម័នភ្លាមគឺឡើងព្រឹបតែម្ដងម៉ោងនេះបងប្អូនពិភពលោកចាប់ផ្ដើមប្រែប្រួលដោយសម្ដីរបស់លោក Donald Trump ត្រឹមតែរយៈពេល24ម៉ោងទេប្រេងនិងឧស្ម័នគឺឡើងក្រើតដោយសារតែសង្គ្រាមរវាងអ៊ឺរ៉ង់ហើយនិងអាមេរិកដោយអាមេរិកដាក់ទណ្ឌកម្មក៏ដូចជាប្រមានយ៉ាងចាស់ដៃទៅលើអ៊ឺរ៉ង់នេះឯងផលប៉ះពាល់នៃសង្គ្រាមគឺធ្វើឲ្យពិភពលោកកាន់តែជ្រួលច្បល់ជាពិសេសពិភពលោកដែលសម្បូរទៅដោយប្រេងនេះឯងហើយនឹងធម្មពលឧស្ម័នហេតុអ្វីបានខ្ញុំនិយាយបែបនេះបងប្អូនមកដល់ម៉ោងនេះពិភពលោកកំពុងតែតាមមើលការដាក់ទណ្ឌកម្មក៏ដូចជាប្រមានទៅលើអ៊ឺរ៉ង់នេះឯងបើសហរដ្ឋអាមេរិកគាត់ប្រមានតាក់ទងជាមួយនឹងគាត់ចង់បាញ់កំទេចរោងចក្រធម្មពលក៏ដូចជាឧស្ម័នរបស់អ៊ឺរ៉ង់ពេលនេះណាបើដល់រយៈពេល48ម៉ោងខ្វះតែ24ម៉ោងទៀតទេពេលដែលខ្ញុំនិយាយនេះបើសហរដ្ឋអាមេរិកពិតជាបាញ់មែនហើយនឹងអ៊ីស្រាអែលពិតជាបាញ់ទៅទៀតមែនចំកន្លែងរោងចក្រធំរបស់អ៊ឺរ៉ង់ពិតប្រាកដមែននោះប្រេងនិងឧស្ម័នហក់ឡើងទ្វេដងបងប្អូនហេតុអ្វីមូលហេតុគឺបងប្អូនគឺចាប់ផ្ដើមធនបើយើងនិយាយទៅថាភាពកម្ររបស់ឧស្ម័នហើយនឹងប្រេងគឺចេញមកពីអ៊ឺរ៉ង់នេះឯងបាទជាអ្នកផលិតប្រេងឆៅប្រេងឧស្ម័នអញ្ចឹងណាច្រើនបាទអញ្ចឹងការដឹកជញ្ជូនប្រេងហ្នឹងគឺខាងអ៊ឺរ៉ង់ហ្នឹងឯងអ្នកផលិតច្រើនអញ្ចឹងកាលណាបំផ្លាញកន្លែងផលិតកន្លែងលក់កន្លែងដូរធំគឺមានអីទៀតបងប្អូនអញ្ចឹងវាអត់មានអញ្ចឹងវាទៅជាឡើងថ្លៃអញ្ចឹងម៉ោងនេះពេលនេះReutersប្រកាសចំហើយថាគ្រាន់តែការដាក់សម្ពាធក៏ដូចជាការប្រមានពីសហរដ្ឋអាមេរិកទេទៅដល់អ៊ឺរ៉ង់ទេដើម្បីឲ្យទទួលកិច្ចព្រមព្រៀងដែលអាមេរិកដាក់ទៅទទួលយល់ព្រមទៅបើអត់យល់ព្រមទេគាត់នឹងបាញ់កន្លែងរោងចក្រដ៏ធំបំផុតនៅទឹកដីអ៊ឺរ៉ង់គឺរោងចក្រធម្មពលហើយនឹងប្រេងនេះឯងបាទអញ្ចឹងបើមិនអញ្ចឹងទេគឺចាប់ហើយអញ្ចឹងវាកាន់តែរីករាលដាលធំហើយសង្គ្រាមមួយនេះណាបាទរីករាលដាលធំហើយម៉ោងនេះពេលនេះអញ្ចឹងព័ត៌មានដែលខ្ញុំចង់និយាយនេះគឺរឿងប្រេងដែលហក់ឡើងតាក់ទងជាមួយនឹងការដាក់ប្រមាននេះបាទបើយើងនិយាយថាការគម្រាមកំហែងពីលោក Donald Trump ដាក់អ៊ឺរ៉ង់ណាអញ្ចឹងបើមិនអ៊ឺរ៉ង់មិនតម្លាក់អាវុធឬមួយក៏ຕົកចរចានោះទេអាមេរិកនឹងបាញ់ប៉ុន្តែបើមិនបាញ់ឬមួយក៏យ៉ាងណាយើងអត់ទាន់ដឹងទេអាហ្នឹងតាមចិត្តលោក Donald Trump ទេបើគាត់បាញ់ខ្ញុំជឿជាក់ថាកន្លែងស្តុកធម្មពលឬមួយក៏ប្រេងរបស់អ៊ឺរ៉ង់នេះគឺធ្វើឲ្យប៉ះពាល់ដល់ពិភពលោកខ្លាំងអញ្ចឹងប្រេងកាន់តែហក់ឡើងឧស្ម័នកាន់តែហក់ឡើងអ្វីដែលតាក់ទងជាមួយនឹងធម្មពលគឺហក់ឡើងខ្លាំងអញ្ចឹងធ្វើឲ្យពិភពលោកនឹងមានការជ្រួលច្បល់រឹតតែខ្លាំងសួរថាអ៊ឺរ៉ង់ទប់អាមេរិកជាប់ទេពេលដែលអាមេរិកបាញ់ទប់ជាប់ខ្លះមិនទប់ជាប់ខ្លះมันប្រកាសទេអញ្ចឹងការបាញ់ដែលដាក់គឺដៅរបស់អាមេរិកនេះគឺបើគាត់ពិតជាបាញ់ពិតប្រកាសមែនគឺចប់ហើយពិភពលោកមួយនេះខ្ញុំនិយាយថាមិនបាច់ចាំនេះទេអត់បាយក៏ងាប់ដែរអត់ភ្លើងក៏អាចងាប់ដែរព្រោះអីសម័យនេះគឺសម័យបច្ចេកវិទ្យាទំនើបបងប្អូនណាអញ្ចឹងអត់ប្រេងក៏ងាប់ដែរអញ្ចឹងមកដល់ឥឡូវនេះកំពុងតែតាមដានមួយជំហានចាំមើលថាតើវាហក់ដល់កម្រិតណាពេលដែលប្រធានាធិបតីលោក Donald Trump ប្រមានជាផ្លូវការសល់តែ24ម៉ោងទៀតទេបើយើងនិយាយទៅថា20ម៉ោងជាងទៀតទេបាទ
ចឹងជាមើលថាតើរងមានកិច្ចព្រមព្រៀងទទួលយកអ្វីដែលដល់ត្រាំដាក់ឲ្យអត់បើអត់ទេតើលោកដល់ត្រាំអាចបាញ់រោងចក្រធំនៅក្នុងប្រទេសអឺរ៉ង់អារោងចក្រធំអ៊ូស្មានរោងចក្រប្រេងរបស់អឺរ៉ង់ហ្នឹងតើអាចបាញ់អត់បើបាញ់វាប៉ះពាល់អីដល់ពិភពលោកគ្រាន់តែខ្ញុំនិយាយមកប្រហែលឃ្លាហ្នឹងបងប្អូនយល់ហើយតាមដានទាំងអស់គ្នាប្រេងឡើងថ្លៃដោយសារតែការគម្រាមកំហែងពីសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មក៏ដូចជាគេហៅថាទៅលើអឺរ៉ង់តាមដានទាំងអស់គ្នា